ៀមដំដងអានេះពួនតែពីក្រោយភ្នំដោយសំឡឹងតែមកខ្ញុំញ៉ាដោយសំឡឹងតែមកខ្ញុំតាខ្ញុំកាឆាតទីអីបានជាចាប់អារម្មណ៍ដល់មកខ្ញុំរឹងខ្លួនណាថ្លៃបានមើលចាំខ្ញុំក៏មិនថានីមើលអ្នកឡាប់កាផ្ញាហាងដូចជាផ្នែកមន្ត្រីហាងដូចជាផ្នែកមន្ត្រីមកខ្ញុំរស់រៀងយ៉ាងណាស្ដាយហាតែខ្លាចណាថ្លៃព្រោះមិនស្រីក៏មិនសូវអត់ខ្ញុំនៅមេម៉ាយរួសែនសប្បាយចិត្តរាល់ថ្ងៃគ្មានគិតទួងប្រងាប់លុបយប់មកយត់លុយកាន់ខ្វះចៃអ្នកសប្បាយនឹងទ្រាប់ធនរួចខ្ញុំក៏ឡំរងណាប្រងចំរងសុំស្នេហ៍ឃើញមកគេម្ដងម្ដងអានេះពួនតែពីក្រោយខ្នងលួយសំឡឹងតែមកខ្ញុំញ៉ាលួយសំឡឹងតែមកខ្ញុំតាខ្ញុំកាឆាតទីអីបានជាអ្នកចាប់អារម្មណ៍ដល់មកខ្ញុំរឹងខ្លួនណាថ្លៃបានមើលចំខ្ញុំក៏មិនថានីមើលអ្នកឡាប់កាផ្ញាហាងដូចជាផ្នែកមន្ត្រីហាងដូចជាផ្នែកមន្ត្រីមកខ្ញុំរស់រៀងយ៉ាងស្រីក៏មិនសូវអត់ខ្ញុំនៅមេម៉ាយរួសែនសប្បាយចិត្តរាល់ថ្ងៃគ្មានចិត្តទួងប្រងាប់លុបយប់មកយត់លុយកាន់ខ្វះចៃនៅសប្បាយនឹងទ្រព្យផលរួចខ្ញុំក៏បានប្រងប្រងរាប់លានសំស្នាដោយសំឡឹងតែមកខ្ញុំញ៉ាដោយសំឡឹងតែមកខ្ញុំតាខ្ញុំកាឆាតគឺអីបានជាអ្នកចាប់អារម្មណ៍ដល់មកខ្ញុំរឹងខ្លួនណាថ្លៃបានមើលចំខ្ញុំក៏មិនថានីមើលអ្នកឡាប់កាប់ញ៉ាហាងដូចជាផ្នែកមន្ត្រីហាងដូចជាផ្នែកមន្ត្រីមកខ្ញុំរស់រៀងយ៉ាងណាស្ដាយហាតែខ្លាចណាថ្លៃព្រោះមិនស្រីក៏មិនសូវអត់ខ្ញុំនៅមេម៉ាយរួសែនសប្បាយចិត្តរាល់ថ្ងៃគ្មានចិត្តទួងប្រងាប់លុបយប់មកយត់លុយកាន់ខ្វះចៃអ្នកសប្បាយនឹងទ្រព្យផលរួចខ្ញុំក៏បានរប្ររំលានសំស្នេហ៍អើយតែឃើញមកគេម្ដងដងអានេះពួនតែពីក្រោយខ្នងដោយសំឡឹងតែមកខ្ញុំញ៉ាដោយសំឡឹងខ្លួនណាថ្លៃបានមើលចំខ្ញុំក៏មិនថានីមើលអ្នកឡាប់កាប់ញ៉ាហាងដូចជាផ្នែកមន្ត្រីហាងដូចជាផ្នែកមន្ត្រីមកខ្ញុំរស់រៀងយ៉ាងណាស្ដាយហាតែខ្លាចណាថ្លៃព្រោះមិនស្រីក៏មិនសូវអត់ខ្ញុំនៅមេម៉ាយរួសែនសប្បាយចិត្តរាល់ថ្ងៃគ្មានចិត្តទួងប្រងាប់លុបយប់មកយត់លុយកាន់ខ្វះចៃអ្នកសប្បាយទ្រព្យធនរួចខ្ញុំក៏បាន